ចាសសូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយចាសមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តអត្ថបទព័ត៌មានថ្មីនេះគឺមានចំណងជើងថាអនាត់ណាស់ថ្ងៃគឺសប្បាយតែតារាកំប្លែងតាចេកបែរជាជួបទុក្ខធំចាសមុននឹងឈានចូលដល់អត្ថបទព
ដែលបានជួយរៀបចំផ្លូវដល់ប្រជាជនក្នុងភូមិដោយដែលប្រិយមិត្តចាបានជ្រាបរួចមកហើយពីខ្សែជីវិតដ៏កំសត់របស់តារាកំប្លែងប្រុសវ័យចំណាស់នាយចេកត្រូវចាដោយត្រូវធ្លាក់ខ្លួនចារកស៊ីលក់ដូរតាមចិញ្ចើមផ្លូវដើម្បីយកថវិកាទៅផ្គត់ផ្គង់គ្រួសារ យ៉ាងណាមិញមួយរយៈពេលនេះចានីចេកមិនសូវបានបង្ហាញមុខលើឆាកសម្ដែងនោះទេធ្វើឲ្យអ្នកគ្រប់គ្រងមានការនឹកនាដល់រូបលោកយ៉ាងខ្លាំងទោះជាយ៉ាងណាក៏ដោយនីចេកនៅតែអាចរកប្រាក់ចំណូលបន្ថែមតាមរយៈការចិញ្ចឹមទៅកាត់សក់ក្នុងមង្គលការបានដដែលប៉ុន្តែអ្នកណាទៅដឹងថាកាលពីម្សិលមិញនេះចាដែលជាថ្ងៃបុណ្យឆ្លងឆ្នាំសកល ขณะពេលដែលតារាកំប្លែងរូបនេះជិះម៉ូតូទៅកាត់សក់ការគេស្រាប់តែបានជួបគ្រោះអកុសលមួយដែលបានជួបគ្រោះថ្នាក់ចរាចរណ៍ដួលម៉ូតូជាមួយប្រពន្ធនិងចៅក្នុងនោះដែរយោងតាមរូបភាពជាច្រើនសន្លឹកគេឃើញថានីចេកបានរងរបួសចារលាត់ដៃរលាត់ជើង ចិញ្ចៀមនឹងមានទឹកមុខចាភ័យមើលទៅគួរឲ្យអាណិតខ្លាំងណាស់ដែលឡែកគ្រាន់តែទទួលដំណឹងដល់អកុសលមួយនេះភ្លាមមានមហាជនជាច្រើនព្រួយបារម្ភដល់រូបលោកគ្រប់គ្នានិងសង្ឃឹមថាមុខរបួសនឹងជាសះស្បើយនៅពេលឆាប់ៗខាងមុខនេះផងដែរ ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមអរគុណសូមគោរពលា